បាទស្វាគមន៍មកកាន់គូទី4គូពិសេសទី4អាចចាស់ឆ្វេងម្ដាយពីធូចទីបាទអវាយទៅចំកណ្ដាលភក្ត្រារបស់កីឡាករបង្គោលក្រហមកីឡាករច័ន្ទកម្មាអាយអូបាទចូលអត់សូវស្រួលចង់មានបញ្ហាបាទមិនមិនជាបញ្ហាទេឥឡូវបន្តដល់ចូលដល់ស្ដាំមួយសិនពីកីឡាករកម្មាឆ្វេងពីធូចទីឆ្វេងធូចទីលូកឆ្វេងបន្តអូធាក់ទុំមិនដល់ទេបាទតាមបាទអ្នកទាំងពីរទាំងពីរគឺប្រកួតក្នុងប្រភេទទម្ងន់45គីឡូក្រាមគាត់ឆ្វេងក៏គាត់គាត់ឲ្យក៏តាមឆ្វេងឆ្វេងស្ដាំឆ្វេងស្ដាំសងពីកីឡាករធូចទីគាត់ឆ្វេងបាទស្ដាំបន្តពីកម្ហៈកម្ហៈតាមបាទកម្ហៈនេះគឺជាកូនស្រីបាទកូនស្រីរបស់លោកគ្រូបាទម៉ៃសុភានិងលោកដួងច័ន្ទបង្គោលភៀវនោះគឺថាកូនស្រីលោកគ្រូស្វាយសុខុនគាត់ឆ្វេងអូ ខៀវស1 2 3 4 5 6 7 8 9 10 បាទมันអាចបន្តការប្រកួតបានទេបាទកីឡាករបង្គោលក្រហមច័ន្ទកំហាក់បាទត្រូវកីឡាករបង្គោលខៀវបាទធុយធីបទាត់ឲ្យខូចជើងទៅហើយបាទមិនទាន់បានមួយទឹកផងបងប្អូនជើងបាទគូនេះបាទឆ្វេងបាញ់មិញនេះគឺល្អណាស់ទាត់ចំជើងខាងស្ដាំរបស់កីឡាករបាទច័ន្ទកំហាក់ បាទអាយយបងប្អូនយើងបាទមិញមិញនេះបាទឃើញថាបាទមួយជើងបាទចូលទៅវិញមិញបាទឃើញថាបាទឥឡូវខ្ញុំទស្សនារូបភាពយឺតបន្តិចសិនបាទនេះបាទអដើរចូលទៅអទាត់ឆ្វេងកន្លែងនេះពីតុយធីបអដើរឆ្វេងទៅមួយទៀតបាទឆ្វេងចូលពេញបាទកដាលភក្ត្រាឆ្វេងទៀតបាទតុយធីបនេះលាក់លិចឆ្វេងហើយក៏ទាត់ឆ្វេងថែមអកន្លែងនេះកន្លែងនេះអើយបាទទាត់ទៅបាទល្អមែនទែនបាទចូលកលាក់ជង្គង់តែម្ដងបាទឃើញថាល្អណាស់បាទ បាទអ្នកណាកុំឲ្យខាតពេលវេលាយកខ្ញុំបានក៏សូមប្រកល់ភារកិច្ចនេះជូនដល់គណៈកម្មការបច្ចេកទេសដើម្បីប្រកាសលទ្ធផលជាផ្លូវការ បង្គោលខៀវឈ្នះបង្គោលក្រហមដោយវាយឲ្យបង្គោលក្រហមបោះបង់ការប្រកួតក្នុងទឹកទី1 បាទ